ជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀនជាមួយគ្នាទៀតជាមួយនឹងមេរៀនទី3នៅក្នុងសៀវភៅ문화과 한국어 읽기 នៅក្នុងសៀវភៅនេះគឺយើងនឹងរៀនអំពីការធ្វើដំណើរកម្សាន្តឬក៏យើងអាចនិយាយធម្មតាគឺជាការទៅដើរលេងនៅក្នុងភូមិផ្ទះបុរាណបើខ្មែរយើងច្រើនយើងហៅថាភូមិវប្បធម៌អញ្ចឹងតែនេះគឺជាភូមិផ្ទះបុរាណកូរ៉េគឺយើងពាក់ព័ន្ធទៅនឹងហាន់អុកហាន់អុកគឺជាផ្ទះប្រភេទផ្ទះបុរាណកូរ៉េហើយមើលនេះគឺជាភូមិនៅអញ្ចឹងភូមិផ្ទះបុរាណកូរ៉េដែរយើងជួយយល់ឬក៏ពេលខ្លះខ្ញុំគិតថាយើងមិនចាំបាច់អកក៏បានដែរកន្លែងហ្នឹងព្រោះវាជាឈ្មោះទីតាំងទីកន្លែងឬក៏វាជានាមនេះវាជាឈ្មោះនៅអញ្ចឹងយើងមិនចាំបាច់បកទេឬក៏អ្នកទាំងអស់គ្នាចង់បកគឺបែបហ្នឹងឯងភូមិផ្ទះបុរាណកូរ៉េណា 지난 주말에는 북촌에 있는 한옥마을에서 하룻밤을 보내고 왔습니다. កាលពីចុងសប្តាហ៍លើកមុនឬក៏កាលពីចុងសប្តាហ៍កន្លងផុតទៅនេះគឺខ្ញុំបានចំណាយពេលវេលាពេញមួយយប់នៅក្នុងហាន់អុកម៉ាអិលដែលមាននៅបុកឈុន 사진으로만 보던 한옥을 처음 본 것은 지난 학기 문화체험 때였습니다. ការដែលខ្ញុំបានឃើញហានុកជាលើកដំបូងគឺខ្ញុំធ្លាប់បានឃើញតែតាមរូបថតតែប៉ុណ្ណោះគឺពេលរៀនវប្បធម៌ឆមាសលើកមុន 한옥마을에는 가게도 있고 사람이 살고 있는 집도 있었습니다. នៅហានុកម៉ាលក៏មានហាងផងដែរហើយក៏មានផ្ទះដែលមានមនុស្សកំពុងរស់នៅផងដែរ 한옥에 살면 어떤 느낌일지 궁금했습니다. គឺខ្ញុំបានឆ្ងល់ឬក៏ខ្ញុំចង់ដឹងថាតើយើងមានអារម្មណ៍បែបណាដែរប្រសិនបើជារស់នៅក្នុងហាន់អុក 걸었던 어느 날 텔레비전을 보고 한옥스테이에 대해서 알게 되었습니다. ក៏ប៉ុន្តែស្រាប់តែថ្ងៃមួយគឺខ្ញុំបានមើលទូរទស្សន៍ហើយក៏បានដឹងអំពី Hanok Stay Hanok Stay ក៏ដូចគ្នាគឺអ្នកទាំងអស់គ្នាក៏អាចបកជាខ្មែរបានដែរ Stay នេះគឺជាភាសាអង់គ្លេស Hanok ហ្នឹងគឺជាភាសាកូរ៉េហ្នឹងឯង Stay ហ្នឹងភាសាអង់គ្លេសបានន័យថាការស្នាក់នៅណាអញ្ចឹងគឺការស្នាក់នៅផ្ទះបុរាណកូរ៉េឬក៏ Hanok Stay ធម្មតាទៅ 한옥 스테이는 한옥에서 하룻밤을 보내는 것인데 요즘 젊은 사람들에게도 인기가 많다고 했습니다. 한옥 stay គឺជាការចំណាយពេលវេលាមួយយប់នៅក្នុងហាន់អុកហើយសប្តាហ៍ថ្ងៃគេក៏បាននិយាយផងដែរថាស្ងាត់ថ្ងៃគឺវាមានប្រជាប្រិយភាពឬក៏វាមានការពេញនិយមចំពោះយុវវ័យជាច្រើនឬក៏មនុស្សក្មេងៗជាច្រើនផងដែរ 저는 같은 반 친구와 함께 한옥스테이를 예약했습니다. ខ្ញុំហើយនឹងមិត្តភ័ក្តិថ្នាក់ដូចគ្នាឬខ្ញុំហើយនឹងមិត្តភ័ក្តិរៀនថ្នាក់ជាមួយគ្នាក៏បានធ្វើការកក់ Hanok Stay ជាមួយគ្នា 우리는 토요일에 안국역에서 만났습니다. ពួកយើងក៏បានជួបគ្នានៅស្ថានីយ៍អានគុកនៅថ្ងៃសៅរ៍ 안국역 2번 출구로 나와 북촌 방향으로 걸어갔습니다. ពួកយើងបានចេញតាមច្រកចេញលេខ2នៅស្ថានីយ៍អានកុកហើយក៏បានដើរទៅទិសដៅបុកឈុន 길을 못 찾을 것 같아서 조금 걱정이 되었지만 지도를 보고 잘 찾을 수 있었습니다. ខ្ញុំមានការបារម្ភបន្តិចដោយសារតែខ្លាចក្រែងមិនអាចស្វែងរកផ្លូវឃើញក៏ប៉ុន្តែបន្ទាប់ពីបានមើលផែនទីហើយក៏ពួកយើងក៏អាចស្វែងរកផ្លូវឃើញ 복잡한 큰길에서 좁은 골목길로 조금 들어가니까 큰 대문이 있는 한옥이 있었습니다. នៅពេលដែលយើងចូលទៅតាមផ្លូវតូចដែលចង្អៀតពីផ្លូវធំដែលមានការកកស្ទះគឺមានហានុក។ ដែលមានខ្លោងទ្វារដែលធំឬក៏ដែលមានខ្លោងទ្វារធំ 대문을 열고 들어가자마자 작은 마당이 보였습니다. បន្ទាប់ពីបើកទ្វារធំចូលទៅភ្លាមយើងក៏បានឃើញទីធ្លាដែលតូច 인상이 좋으신 주인 아주머니께서 우리를 반갑게 맞이해 주셨습니다. អ្នកមីងម្ចាស់ដែលមានទឹកមុខរួសរាយរាក់ទាក់គឺបានទទួលពួកយើងឬក៏បានជួយទទួលពួកយើងយ៉ាងកក់ក្ដៅឬក៏បានទទួលស្វាគមន៍បានទទួលស្វាគមន៍ពួកយើងយ៉ាងកក់ក្ដៅ 그리고 우리가 예약한 방으로 안내해 주셨습니다. ហើយនឹងក៏បានជួយណែនាំពួកយើងទៅបន្ទប់ឬក៏បានជួយនាំផ្លូវយើងទៅបន្ទប់ដែលបានកក់ 방 한쪽에 가방을 놓고 방을 둘러보았습니다. ពួកយើងក៏បានទុកកាបូបឬទុកតាបនៅជ្រុងម្ខាងនៃបន្ទប់ហើយក៏បានដើរមើលជុំវិញបន្ទប់ 방 안에는 침대가 없고 이불이 놓여 있었습니다. នៅក្នុងបន្ទប់មិនមានគ្រែទេហើយមានដាក់ភួយ 그리고 종이를 바른 창문과 나무로 만든 가구가 있었습니다. ហើយក៏មានបង្អួចដែលបិទក្រដាសនិងគ្រឿងសង្ហារិមដែលបានធ្វើពីឈើ 방 바닥은 따뜻했습니다. កម្រាលបន្ទប់ឬក៏កម្រាលការ៉ូបន្ទប់គឺកក់ក្ដៅ 우리는 방 밖으로 나와서 한옥 여기저기를 구경하고 사진도 찍었습니다. ពួកយើងក៏បានចេញពីពួកយើងក៏បានចេញមកក្រៅបន្ទប់ហើយក៏បានដើរមើលជាច្រើនកន្លែងនៅហាន់អុកហើយនឹងក៏បានថតរូបផងដែរ 눈이 쌓인 마당 한쪽에는 항아리가 나란히 놓여 있었습니다. នៅជ្រុងម្ខាងទីធ្លាដែលមានគំនរព្រិលឬណែនៅជ្រុងម្ខាងទីធ្លាដែលមានគំនរព្រិលគឺមានដាក់នៅពាងជាជួរ 저녁 시간이 되어서 주인 아주머니께서 우리를 사랑방으로 안내했습니다. ដោយសារតែដល់ពេលល្ងាចអ្នកមីងដែលជាម្ចាស់ឬក៏យើងហៅថាតកែស្រីតកែស្រីគាត់បាននាំពួកយើងទៅបន្ទប់ទទួលភ្ញៀវបែបបុរាណ 사랑방은 옛날에 집에 손님이 오면 손님을 모시는 장소였는데 지금은 손님들이 식사를 하는 곳으로 이용하고 있었습니다. 사랑방 គឺជាកន្លែងដែលទទួលភ្ញៀវនៅប្រសិនបើជាភ្ញៀវគាត់មកផ្ទះកាលពីមុនក៏ប៉ុន្តែឥឡូវនេះគឺគេបានប្រើប្រាស់ទៅជាកន្លែងដែលភ្ញៀវជាច្រើនពិសាអាហារ 그곳에는 한국 가족 손님과 영국에서 온 손님들이 있었습니다. នៅទីនោះគឺមានភ្ញៀវគ្រួសារជនជាតិកូរ៉េហើយក៏មានភ្ញៀវដែលមកពីហើយក៏មានភ្ញៀវជាច្រើនដែលមកពីប្រទេសអង់គ្លេសដែរ 우리는 그분들과 함께 이야기를 나누며 아주머니께서 만들어 주신 불고기와 잡채를 먹었습니다. ពួកយើងបានជជែកគ្នាជាមួយនឹងអ្នកទាំងអស់នោះហើយក៏បានញ៉ាំចាត់ចែជាមួយនឹងភូគីដែលអ្នកមីងឬក៏ដែលថៅកែស្រីគាត់ធ្វើឲ្យ។ 식사 후에는 마루에 앉아서 따뜻한 차를 마셨습니다. បន្ទាប់ពីពិសាអាហារហើយពួកយើងក៏បានអង្គុយនៅរានឈើហើយផឹកតែដែលក្តៅក្តៅ។ 밤에 보는 한옥의 분위기는 낮과는 또 달랐습니다. បរិយាកាសរបស់ហាន់អុកដែលមើលនៅពេលយប់ជាមួយនឹងពេលថ្ងៃគឺខុសគ្នាឬក៏យើងអាចប្រែប្រួលឬក៏ផ្សេងក៏បានដែរនេះកន្លែងនេះនេះខុសគ្នាអញ្ចឹងទៅជាមួយនឹងពេលយប់ក៏ខុសគ្នា។ 저 멀리 한옥 밖으로 환하게 빛나는 건물을 볼 수 있었습니다. គឺយើងអាចមើលឃើញអាគារដែលមានពន្លឺចែងចាំងនៅខាងក្រៅហាន់អុកពីឆ្ងាយពីចម្ងាយណាឆម៉ូលីពីចម្ងាយឆហ្នឹងគឺអ្នកនរគ្នាទីនោះពីចម្ងាយហ្នឹងម៉ូលីហ្នឹងគឺចម្ងាយឆ្ងាយអញ្ចឹងគឺយើងអាចមើលឃើញអាគារដែលមានពន្លឺចែងចាំងទៅក្រៅហាន់អុកដែលមានពីចម្ងាយយ៉ាងទៅ។ 그 모습을 보니까 시간이 멈춘 것처럼 느꼈습니다. នៅពេលដែលបានឃើញទស្សនភាពនោះគឺធ្វើឲ្យទទួលបានអារម្មណ៍ដូចទៅនឹងពេលវេលាបានឈប់អញ្ចឹង។ 시간이 가는 줄 모르고 즐겁게 이야기를 나누다가 10시가 넘어 방으로 들어갔습니다. ខណៈពេលដែលយើងជជែកគ្នាយ៉ាងរីករាយដោយមិនដឹងពេលវេលាកន្លងផុតទៅនោះក៏ម៉ោង10ជាងម៉ោង10ជាងពួកយើងក៏បានចូលទៅបន្ទប់។ 아주머니께서 이불을 펴는 것을 도와주셨습니다. អ្នកមីងឬក៏តកែស្រីគាត់ក៏បានជួយនៅក្នុងការលាភួយឬក៏ក្រាលភួយ។ 그리고 온도에 대해서 설명해 주셨습니다. ហើយក៏បានជួយពន្យល់អំពីប្រព័ន្ធកម្ដៅ។ 학교에서도 온돌에 대해서 배운 적이 있지만 온돌에서 자는 것은 처음이었습니다. ខ្ញុំក៏ធ្លាប់បានរៀនអំពីអន្ទោលនៅក្នុងសាលារៀនផងដែរក៏ប៉ុន្តែការដេកនៅនៅក្នុងអន្ទោលគឺជាលើកដំបូង។ អន្ទោលខ្ញុំអត់បកអីណាប៉ុន្តែកន្លែងនេះខ្ញុំបានដាក់ឲ្យគឺប្រព័ន្ធកម្ដៅអ្នកទាំងអស់គ្នានៅកូរ៉េប្រកាសជាដឹង។ 바닥에서 자면 허리가 아플 것 같아서 걱정되었지만 걱정됐지만 바닥과 이불 속이 따뜻해서 좋았습니다. ខ្ញុំបារម្ភដោយសារតែខ្លាចក្រែងឈឺចង្កេះនៅពេលដែលយើងដេកនៅលើកម្រាលឬក៏ការ៉ូដែលទាល់ក៏ប៉ុន្តែគឺដោយសារតែកម្រាលឬក៏ការ៉ូហើយនឹងនៅក្នុងភួយនឹងគឺកក់ក្ដៅគឺល្អ។ 저는 친구와 함께 늦게까지 이야기를 하다가 잠이 들었습니다. ខណៈដែលខ្ញុំជជែកជាមួយនឹងមិត្តភ័ក្តិរហូតដល់យប់ជ្រៅនឹងក៏បានគេងលង់លក់ទៅ។ 다음 날 아침에는 아주머니께서 차려주신 떡국을 먹었습니다. នៅព្រឹកថ្ងៃបន្ទាប់ អ្នកមីងឬក៏ថៅកែស្រីគាត់ក៏បានសុំទោសនៅថ្ងៃបន្ទាប់ពួកយើងក៏បានញ៉ាំតគុកដែលអ្នកមីងឬក៏ដែលថៅកែស្រីគាត់ជួយរៀបចំជូនគាត់ជួយរៀបចំឲ្យ 그리고 함께한 옥스테이를 한 손님들과 기념사진도 찍었습니다. ហើយនឹងពួកយើងក៏បានថតរូបអនុស្សាវរីយ៍ជាមួយនឹងភ្ញៀវដែលស្នាក់នៅហាន់អុកស្តេជាមួយគ្នាផងដែរ 조금 아쉬웠지만 우리는 아주머니께 인사를 드리고 나왔습니다. វាគួរឲ្យសោកស្ដាយបន្តិចក៏ប៉ុន្តែពួកយើងក៏បានធ្វើការជម្រាបលាអ្នកមីងឬក៏បានធ្វើការជម្រាបលាថៅកែស្រីនិងក៏បានចេញមក 한옥에서의 하룻밤은 새로운 한국의 모습을 느끼게 해주었습니다. ការចំណាយពេលវេលាពេញមួយយប់នៅក្នុងហាន់អុកវាជួយឲ្យខ្ញុំទទួលបានអារម្មណ៍ចិត្តភាពប្រទេសកូរ៉េដែលថ្មីថ្មី 드라마에서만 보던 한옥에서 잠을 자보니까 생각보다 편안하고 따뜻했습니다. ដោយសារតែខ្ញុំអឺ 잠시만 잠을 자보니까 គឺនៅពេលដែលខ្ញុំបានសាកល្បងគេងនៅក្នុងហាន់អុកដែលធ្លាប់តែឃើញតែក្នុងរឿងភាគគឺវាពិតជាកក់ក្ដៅហើយនឹងស្រួលខ្លួនជាងការគិតរបស់ខ្ញុំ 그리고 마치 타임머신을 타고 과거로 시간을 여행 다녀온 것 같았습니다. ហើយហាក់បីដូចជាហើយហាក់បីដូចជាយើងបានជិះម៉ាស៊ីនឆ្លងពេលវេលា ធ្វើដំណើរកម្សាន្តពេលវេលាទៅអតីតកាល 그날 찍은 사진을 고향에 계신 부모님께도 보내드렸습니다. ខ្ញុំក៏បានផ្ញើរូបថតដែលបានថតនៅថ្ងៃនោះទៅកាន់ឪពុកម្ដាយដែលនៅស្រុកកំណើត 다음날 여름에 부모님께서 한국에 오시면 이곳에 다시 가고 싶습니다. នៅរដូវក្តៅក្រោយឬក៏នៅរដូវក្តៅបន្ទាប់នៅពេលដែលឬក៏ប្រសិនបើឪពុកម្ដាយរបស់ខ្ញុំអញ្ជើញមកប្រទេសកូរ៉េគឺខ្ញុំចង់ទៅកន្លែងនេះម្ដងទៀត អានេះយូរាងខុសរាងច្រើននេះព្រោះវាវែងហត់នៅពេលដែលវែងអញ្ចឹងយើងអានយូរទៅដូចចង់របៀបថានៅក្នុងការផ្ដោតអារម្មណ៍ការបញ្ចេញសំឡេងឬក៏ការបនេះវារាងដូចជានេះបន្តិចហើយដោយសារតែវាវែងចាំបន្តិចអ្នកនរគ្នាខ្ញុំសូមលុបអានេះសិនហើយខ្ញុំសូមពន្យល់នៅចំណុចខ្លះខ្លះថាហេតុអីបានជាខ្ញុំបកប្រែអញ្ចឹងការពិតនៅក្នុងនេះដូចខ្ញុំបញ្ជាក់ចឹងដោយសារតែពីខ្លះគឺយើងអត់អាចបកតាមអត្ថន័យដែលយើងធ្លាប់រៀនទេគឺយើងបកទៅតាមបច្ចេកទេសដើម្បីឲ្យត្រូវជាមួយនឹងបរិបទភាសាខ្មែររបស់យើងណាខ្ញុំបន្តិចបើខ្ញុំអត់លុបជើងទេខ្ញុំមើលវាស្ញស្ញាញពេកខ្ញុំពិបាកនៅក្នុងការពន្យល់ណាអ្នកនរគ្នាមើលសភៅទៅថាពាក្យកន្លែងណាអ្នកនរគ្នាគួររៀនបន្ថែមកន្លែងណាឆ្ងល់អីមើលតាមនោះទៅចាំតិចចាំតិចជប់បាក់លុបដែរព្រោះមានពាក្យខ្លះខ្ញុំចង់ប្រាប់អ្នកនរគ្នាវាអត់ដូចទៅនឹងនេះដូចជាពាក្យគុំគុំហាដាគុំគុំហាដា យើងតែឆ្ងល់គឺខ្ញុំឆ្ងល់ថាតើយើងមានអារម្មណ៍បែបណាដែរក៏បានដែរខ្ញុំចង់ដឹងក៏បានដែរគឺឆ្ងល់បានន័យថាចង់ដឹងហ្នឹងឯងអូខ្ញុំគ្រាន់តែឆ្ងល់អូខ្ញុំគ្រាន់តែចង់ដឹងគឺដូចគ្នាទេណាអ្នកទាំងអស់គ្នាអញ្ចឹងបានជានៅក្នុងការរៀនអានបកប្រែខ្ញុំតែងតែប្រាប់អ្នកទាំងអស់គ្នាមិនចាំបាច់បកដូចខ្ញុំក៏បានដែរប៉ុន្តែយើងស្វែងរកពាក្យណាដែលមាននិយមន័យអាចជំនួសគ្នាបានចង់ដឹងមានន័យថាឆ្ងល់ហ្នឹងឯងអ្នកទាំងអស់គ្នាអីយ៉ាអ្នកទាំងអស់គ្នាបកថាចង់ដឹងបកថាឆ្ងល់ហើយតម្រងនេះថាតើនឹងត្រង់ណានេះ LG នឹងថាតើមានអារម្មណ៍បែបណាបែបណាអត់តាន់អញ្ចឹងណាហើយសម្រាប់ហារ៉ូប៉ាមបានន័យថាពេញមួយយប់អ្នកទាំងអស់គ្នាហើយពុកជុំនេះគឺជាទីតាំងទេដូចអ្នកទាំងអស់គ្នាឃើញក្រោយវាគឺមាន A ត្រង់នេះខ្ញុំបានបកថារៀនអំពីវប្បធម៌គឺទទួលបានគឺនៅពេលដែលទទួលបានបទពិសោធន៍វប្បធម៌ក៏បានប៉ុន្តែជាទូទៅសម្រាប់체험ខ្ញុំតែងតែបកថារៀនឬក៏ការស្វែងយល់체험ប៉ុន្តែបើ경험ខ្ញុំបកថាបន្ទាប់ពីបានទទួលបទពិសោធន៍ដោយផ្ទាល់អីចឹងតែ경험តែដល់체험ខ្ញុំបកភិច្រើនរៀនព្រោះឆងខេហ경험ហើយនឹង체험គឺបទតែយើងនិយាយអំពីបទពិសោធន៍ដូចគ្នាមែនតែវាមានលក្ខណៈខុសគ្នាណាត្រង់ហ្នឹងអ្នកទាំងអស់គ្នារៀនដល់កម្រិត3គឺអាចនឹងដឹងណា체험 경험គឺ체험គ្រាន់តែលក្ខណៈយើងរៀននៅពេលយើងរៀនអ្វីមួយក្នុងរយៈពេលខ្លីឯងឬក៏យើងមិនថាជាសកម្មភាពមិនថាចំណេះដឹងប៉ុន្តែយើងប្រើនៅក្នុងរយៈពេលខ្លីប៉ុន្តែ경험គឺយើងប្រើបានទាំងការរៀនទាំងសកម្មភាពចូលរួមដោយផ្ទាល់ហើយនឹងចំណេះដឹងមកទៀតតែយើងភាគច្រើនគឺប្រើនៅក្នុងរយៈពេលអាចរាងវែងណាបន្តមកទៀតអ្នកទាំងអស់គ្នាវិជ្ជករគឺមានច្រើនដល់អញ្ចឹងខ្ញុំមិនដឹងថាបញ្យល់មួយណាទេខ្ញុំគ្រាន់តែអូចាំមិនខ្ញុំគ្រាន់តែបញ្យល់ពាក្យខ្លះខ្លះហ្នឹងណាវាច្រើនពេកចាំមិនអ្នកគ្នាធ្លាប់ទេនៅក្នុងមេរៀននេះខ្ញុំរៀន3ថ្ងៃមិនមែនរៀនខ្ញុំបរៀនណាក្នុងរយៈពេល3ថ្ងៃតម្រុំចប់មួយមេរៀនហ្នឹងណាបញ្យល់ទាំងពាក្យបញ្យល់ទាំងវិជ្ជករហើយអានបកប្រែទៀត3ថ្ងៃសឹងថាមិនគ្រប់ណែតោះរៀនទៅទៀត젊은ចំដាអ្នកនរគ្នាក្មេងយុវវ័យអញ្ចឹងកាលណាយើងប្រើ젊은 사람បានន័យថាក្មេងៗឬក៏យុវវ័យជាច្រើនអីចឹងទៅបែបហ្នឹងឯងអឌីជីមានណាទៀតណាអ្នកទាំងអស់គ្នា방향ទិសដៅពុកឈុនចេញមកហើយអ្នកនរគ្នានេះគឺជាការភ្ជាប់លបាកុំភ្លេចមើលអាប្រភេទបែបនេះបើឆ្ងល់មើលអានេះគឺមានតម្រងដូចជានេះអាអអាអហើយនឹងយ៉អ្នកនរគ្នា search វិជ្ជករកូរ៉េនឹងមានតម្រងហ្នឹងហើយថាហេតុអីបានវាចេញមកអញ្ចឹង걸어가다ដើរទៅ지도 복잡한 큰 길 좁은ចង្អៀត골목길 골목길នេះផ្លូវលំណានេះអាផ្លូវយើងដើរភាគច្រើនផ្លូវហ្នឹងគឺបើគេហៅថាទៅតែមួយផ្លូវបើចង់យើងជិះឡានពីអីជិះគ្នាអីអត់កាត់ទេណាផ្លូវទូចផ្លូវលំហ្នឹងឯងអាផ្លូវយើងដើរយើងទៅធម្មតាវាមិនមែនជាផ្លូវជាតិផ្លូវអីទេតែមុននេះគឺយើងដឹងហើយខ្លោងទ្វារធំណាអ្នកគ្នាតែមុនធ្លាប់លឺណានៅកូរ៉េមានខ្លោងទ្វារធំមួយដែលជាកន្លែងសម្រាប់យើងទៅលេងអញ្ចឹងហើយចាម៉ាចាក៏ជាវិជ្ជករដែរអូវិជ្ជករច្រើនណាស់នេះជាពិសេសនៅក្នុងឃ្លា 저 인상이 좋으신 주인 아주머니께서 우리를 반갑게 맞이해 주셨습니다. 인상이 좋다. 인상이 좋으신 ពាក្យគួរសមអញ្ចឹង 인상이 좋다មានទឹកមុខរស់រាយមានការរាក់ទាក់អីនឹងឯង 인상이 좋다បានន័យថាគាត់គឺជាមនុស្សដែលញញឹមឬដូចខ្ញុំនិយាយចឹងគឺកន្លែងនេះខ្ញុំបកថាទឹកមុខរស់រាយព្រោះអាពី 인상ហ្នឹងគឺជាការលក្ខណៈយើងនិយាយអំពីតើការបង្ហាញខ្លួនរបស់មនុស្សហ្នឹងគឺបែបណាដែរណាចំណាប់អារម្មណ៍យ៉ាងម៉េចអញ្ចឹងចូល 인상이 좋다ទឹកមុខរស់រាយឬក៏គាត់រាក់ទាក់គាត់ញញឹមដាក់យើងអីចឹងទៅនឹងឯងបើសិនពាក្យផ្ទុយ저 인상이 안 좋다ប៉ុន្តែពេលខ្លះអ្នកនរ 인상គឺទឹកមុខមានទឹកមុខហ្នឹងនេះទឹកមុខល្អដល់អញ្ចឹងយើងដាក់ថាទឹកមុខរស់រាយរាក់ទាក់ទៅទឹកមុខរស់រាយទៅ។ ក៏បានដែរ 主人 នេះគឺម្ចាស់អាជូម៉ូនីអ្នកមីងប៉ុន្តែបើសិនយើងបកថាថៅកែស្រីគឺវានឹងងាយស្រួលអ្នកមីងម្ចាស់ថៅកែស្រីនឹងឯងអ្នកមីងដែលជាម្ចាស់នោះឬក៏ថៅកែស្រី កេសរកន្លែងនេះអ្នកទាំងអស់គ្នាដឹងមកពីណាអត់?កេសរហ្នឹងគឺអ្នកទាំងអស់គ្នាកុំគិតថាយើងហ្នឹងទៅរៀបស្វាគមន៍ទៅកាន់គាត់អត់ទេណាគឺគាត់គឺជាអ្នកស្វាគមន៍មករឿងមែនទេព្រោះពួកយើងគឺជាកម្មបត្តិកេសរកន្លែងនេះស្មើទៅនឹងអ៊ីកាណាអ្នកទាំងអស់គ្នាអ៊ីកាដែលជាបរិវារសព្វធានរបស់យើងនឹងឯងអ្នកទាំងអស់គ្នាត្រង់ចំណុចមួយនេះគឺខ្ញុំក៏ឃើញសើហើយនឹងអ្នកដែលរៀនជាមួយគ្នានឹងគឺច្រឡំច្រើនដោយសារតែកេសរគឺយើងដឹងហើយទម្រង់គេដែលមាននៅត្រង់ទៅកាន់ដូច잠시만요នៅអបហើយអានៅក្រោមទម្រង់គេដែលនេះអាគេនៅពីមុខនេះគឺយើងបកថាទៅកាន់ណាគេកន្លែងនេះក៏ប៉ុន្តែដល់ពេលដាក់កេសរយើងច្រឡំជាមួយនឹងអាអេកេស한테서ហើយនឹងទម្រង់មកពីទៅកាន់ដូចគ្នាហ្នឹងដែលយើងប្រើលក្ខណៈទូទៅតែទម្រង់នេះមិនមែនជាទៅកាន់ទេគឺមកពីអ៊ីកាណាអ្នកទាំងអស់គ្នាជាពាក្យគួសមអ្នកទាំងអស់គ្នាឃើញត្រង់កន្លែងនេះគឺយើងប្រើសត្វតែពាក្យគួសមអញ្ចឹងកន្លែងហ្នឹងក៏យើងប្រើជាមួយនឹងពាក្យគួសមដែរហើយកន្លែងហ្នឹងគឺដូចខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតគឺអ្នកមីងហ្នឹងគាត់មកទទួលយើងមិនមែនយើងទៅទទួលអ្នកមីងទេព្រោះពួកយើងគឺជាកម្មបត្តិយើងជាអ្នកទទួលសកម្មភាពអំពើនៅក្នុងឃ្លាមួយហ្នឹងនេះ맞이해 맞이하다 ទៅស្វាគមន៍អ្នកនរគ្នា맞이하다 ស្វាគមន៍ឬក៏ទទួល반갑게 យ៉ាងកក់ក្ដៅយ៉ាងរីករាយអញ្ចឹងគាត់បានជួយទទួលស្វាគមន៍ឬក៏គាត់ទទួលស្វាគមន៍ពួកយើងយ៉ាងរីករាយឬក៏យ៉ាងកក់ក្ដៅអញ្ចឹងទៅវាជាពាក្យបច្ចេកទេសណាអ្នកនរនេះ 안내 គឺយើងដឹងហើយណោះណែនាំឬក៏នាំផ្លូវហ្នឹងឯងអឺ둘러보다 ដែលមើលជុំវិញមកពីពាក្យអឺ두르다 ជុំវិញពុតជុំវិញបង្វិលខ្លួនហ្នឹងអញ្ចឹងអានេះពោនេះពាក្យពីរបូកចូលគ្នានេះអាអ보다 ទៅមើលអទីជីនេះអ្នកទាំងអស់គ្នាវិជ្ជករនេះក៏វិជ្ជករដែរណាគឺមកវាវិជ្ជករអាខ្ញុំប្រាប់ឲ្យអ្នកទាំងអស់គ្នាដឹងថាវាមានវិជ្ជករអីខ្លះតែខ្ញុំអត់អាចយល់បានទេព្រោះអានេះវាក៏វានិយាយអំពីសកម្មភាពមួយដែលបានកើតឡើងហើយនឹងកំពុងបន្តនឹងកំពុងកើតឡើងទៀតអឺនេះ바른 바른 មកពាក្យ 바르다 អ្នកទាំងអស់គ្នា 바르다 នេះក៏វាមានន័យច្រើនដែរវាមានន័យថាល្អក៏បានដែរណាវាបានន័យថាលាបត្រង់នេះគឺយើងបានន័យថាបែរជាបិទវិញណាអ្នកទាំងអស់គ្នាបិទព្រោះជាង한옥 ហ្នឹងក៏អ្នកទាំងអស់គ្នាអាចដឹងដែរថាជាងប្រភេទផ្ទះបុរាណកូរ៉េគេមានបិទក្រដាសដែរដូចចិនដែរអញ្ចឹងណាគេមានបិទក្រដាសនៅខាងក្រៅអញ្ចឹងទៅយើងអាចចុចដៃវាឆ្លុះវិញនឹងឯងមើលរឿងគឺដឹងហើយណាអឺអូទីជីប៉ាំងផាដាក់ខ្ញុំបកថាកាមេរ៉ាបន្ទប់នេះទាំងអស់គ្នាក៏អាចបកថាការ៉ូដែរការ៉ូឈើអញ្ចឹងតែការ៉ូកាមេរ៉ាផ្ទាល់នឹងឯងក៏បានដែរ여기저기 កន្លែងជាច្រើនឬក៏គ្រប់កន្លែងប៉ុន្តែត្រង់នេះខ្ញុំបកថាកន្លែងជាច្រើននៅ한옥 ទៅជុំវិញនឹងទៅដើរមើលកន្លែងជាច្រើននៅ한옥 ផ្ទះបុរាណកូរ៉េ눈이 쌓이다 គំនរព្រិលហើយ 한쪽 ហ្នឹងគឺមកខាង항아리 អ្នកទាំងអស់គ្នាគឺអាពាងប្រភេទពាងកូរ៉េបើអ្នកខ្លះហៅថាពាងអ្នកខ្លះហៅថាខាប៉ុន្តែអាហ្នឹងវារាងប៉ោងកដាវាស្រួចក្បាលស្រួចគិតអឺបាតបន្តិច항아리 ហ្នឹងឯងហើយ나란히 បានន័យថាតម្រៀបជាជួរដាក់តម្រៀបជាជួរនៅក្នុងវាដូចទីធ្លាមុខផ្ទះរបស់យើងអញ្ចឹងទៅយើងមានតម្រៀបជួរជាពាងខាបដូចនៅផ្ទះយើងត្រង់ទៅភ្លៀងហ្នឹងអាហ្នឹងគេហៅថា나란히 ហ្នឹងឯងនោះយកតាដាក់នៅរៀបជាជួរមានដាក់ពាងខាត់តម្រៀបជាជួរនេះក៏គេសដែរអ្នកនរគ្នានេះអូរីគឺជាកម្មបត្តិទៀត모시다 ក៏មានន័យច្រើនដែរអ្នកទាំងអស់គ្នាមានន័យថាទទួល 모시다 កន្លែងនេះទទួលភ្ញៀវឬក៏ជួនេះ 모시다 មានន័យថ្ងៃមុនវាជាពាក្យគូសំគឺជាកន្លែងដែលទទួលភ្ញៀវនេះ 모시 ទទួលមានពាក្យអាចមានពាក្យន័យផ្សេងមួយទៀតភ្លេចហើយ។ និយាយច្រើនពេកទៅវាដូចជាតប៉ែគេហៅថាបែបពុះមុនទៅភ្លេចនិយាយច្រើនពេកខ្ញុំសូមមើលសិនចាប់ឆេអ្នកអង្គគ្នាក៏ដឹងដែរវាជាអាហាររបស់ប្រទេសកូរ៉េរៀនឈើអ្នកនរគ្នាក៏រាឈើក៏បានដែររៀនឈើនេះគឺជារៀនឈើបែបម៉េចអ្នកនរគ្នាគឺរៀននៅខាងមុខផ្ទះហាន់អុកធម្មតាគឺមានអារៀនអង្គុយនៅខាងមុខដែលមានលក្ខណៈជាឈើអញ្ចឹងទៅយើងអាចអង្គុយមើលទៅខាងក្រៅអីចឹងណាហ្នឹងអារោហ្នឹងហើយបិទទឹកក្តៅបណ្ដាឆមកលីពីចម្ងាយអញ្ចឹងគឺយើងអាចមើលឃើញអាគារដែលមានពន្លឺភ្លឺចែងចាំងទៅក្រៅបងទៅក្រៅហាន់ដុកពីចម្ងាយអញ្ចឹងចេះបាទនេះឃើញនៅមិនដឹងថានេះប៉ុន្តែយើងអាចមើលឃើញអ្នកទាំងអស់គ្នាអាចខើ search តែមើលរូបភាពទៅហាន់អុកហ្នឹងនេះនៅក្នុងនេះមានដែរថានៅពេលអ្នកនរគ្នាអង្គុយចឹងទៅនៅក្នុងនឹងវាដូចថាយើងមើលចេញទៅក្រៅទៅយើងឃើញអគារជាច្រើនដែលមានពន្លឺភ្លឺចែងចាំងហ្នឹងឯង 멈추다 ឈប់គឺហាក់បីដូចជាពេលវេលាត្រូវបានឈប់ធ្វើឲ្យខ្ញុំទទួលបានអារម្មណ៍ថាហាក់បីដូចជាពេលវេលាត្រូវបានបញ្ឈប់ឬត្រូវបានឈប់ 넘어 គឺខ្ញុំបកថាម៉ោង10ជាងព្រោះវាលើសម៉ោង10អញ្ចឹងគឺខណៈដែលយើងបានជជែកគ្នាយ៉ាងរីករាយដោយមិនដឹងថាដោយមិននឹកស្មានថាពេលវេលាកន្លងផុតទៅនោះទេរហូតដល់ម៉ោង10ជាងណាដល់ម៉ោង10ជាងហ្នឹងក៏បានដើរទៅបងបន្ទប់ហ្នឹងឯងខ្ញុំបកថាម៉ោង10ជាងលើសម៉ោង10បើនេះយើងបកថាលើសម៉ោង10ខ្មែរយើងឡាប់ទៅលើសម៉ោង10ហ្នឹងក៏យើងបានទៅបន្ទប់10ជាងហ្នឹងឯងមើលសិនអ្នកគ្នាតើគួរសម្រាយពាក្យបែបណាទៀតឆាមីចរាដេកលក់លងលក់ខាងណាឆារីក្នុងនេះសភៅយើងគេអត់មានទេប៉ុន្តែរៀបចំអាហារនោះអ្នកទាំងគ្នាយើងប្រើលក្ខណៈរៀបចំបាយរៀបចំអាហារឲ្យនោះហ្នឹងឯងនេះអាគេនេះបានទៅកាន់បានន័យថា 인사를 드리다 나왔습니다 ហ្នឹងគឺពួកយើងនេះអានេះជាកម្មបត្តិសំទោសផងនេះគឺជាប្រធានអ្នកមីងទៅជានេះវិញអ្នករងអំពើនឹងពួកយើងបានធ្វើការជម្រាបលាទៅកាន់អ្នកមីងហើយក៏បានចេញមក 인사드리다 ជម្រាបលានឹងឯងអ្នកនរគ្នា 인사드리다 ឬក៏ជម្រាបសួរជម្រាបលានឹងឯងស្វាគមន៍គេភារកិច្ចហ្នឹងតែកន្លែងនេះយើងនិយាយលាហើយបានចេញមកអ្នកនរគ្នាប៉ុន្តែបើយើងទៅដល់យើងជម្រាបសួរគាត់យើងរះឲ្យយើងជម្រាបសួរអ្នកមីងទៅកាន់អ្នកមីងតែនេះគឺយើងចេញមកប្រកាសជាជម្រាបលាហើយ 인사드리다 ហ្នឹងឯង which go អ្នកគ្នានៅក្នុងនោះមានតន់ច្រើនគួរសមហើយនឹងមានគេថែដែរគេហៅថាច្រើនគួរសមដែរម៉ាឈីដូចជាហាក់បីដូចជាអានេះក៏ដូចជាអានេះក៏ហាក់បីដូចជាដែរធ្វើដំណើរកំសាន្តពេលវេលាទៅទីតកាលអស់ហើយនេះទាំងអស់គ្នាអាចស្វែងយល់បន្ថែមខ្លួនឯងបានសម្រាប់អត្ថបទមួយនឹងយើងរៀនច្រើនដែរហើយអ្នកដែលចូលមករៀនកម្រិត3អ្នកដែលគិតថាវាស្មុគស្មាញហើយខ្ញុំសម្រាយមិនអស់អ្នកទាំងអស់គ្នាចូលរៀននៅក្នុងកម្រិត2ទៅដើម្បីឲ្យចេះពាក្យច្រើនបន្តិចមានវីដេអូកម្រិត2ដែរតែអ្នករៀនកម្រិត3ប្រកាសជាអ្នកដែលចេះនឹងច្រើនដែរបានមករៀនអ្នកទាំងអស់គ្នារៀនកុំគិតថាយើងរៀនកម្រិតខ្ពស់ទោះបីយើងមិនចេះប៉ុន្តែបើសិនជាពាក្យទាំងអស់ហ្នឹងឬក៏វិជ្ជាករទាំងអស់ហ្នឹងទាំងតែយើងវាមិនមែនជាកម្រិតរបស់យើងទាំងដែលជាពាក្យនិងវិជ្ជាករមិនមែនជាកម្រិតរបស់យើងហើយយើងមករៀនយើងនឹងអាចពងវែងព្រោះយើងអត់បានរៀនតាមលំដាប់លំដោយយើងត្រូវដឹងសមត្ថភាពខ្លួនយើងដែរនៅពេលដែលយើងរៀនថាកម្រិតហ្នឹងយើងអាចរៀនបានឬអត់ណាចឹងសម្រាប់វីដេអូមួយហ្នឹងគឺខ្ញុំសូមត្រឹមប៉ុណ្្នឹងឯងហើយបើសិនអ្នកទាំងគ្នាចង់មានចំណុចណាកែប្រែឬក៏បញ្ចេញជាមតិយោបល់អីអាច comment ជាមតិយោបល់អាចបញ្ចេញជាមតិយោបល់នៅក្នុង comment បានព្រោះ វីដេអូហ្នឹងខ្ញុំផុស YouTube ដោយដែលអ្នកនរគ្នាបានដឹងដែរក្រម오늘 수고했어요, 여러분.